ឥឡូវខ្ញុំឃើញសិនតើទៅតាមភីឃើញមើលហ្នឹងហើយសំបីតែអែមត្រូវរៀនមិនដែរធ្វើអីទៅទៀតមិនដាក់ទេទៅអ្នកធ្វើអីខាងនេះឆ្លាក់ខ្នងវាគូហើយឆ្លាក់មែនបាទនោះស្វានេះខ្នងតាហើយគឺបានបរិយដល់ថាក់នោះផងតែមួយឡាយយូរទៅខ្លងអលីចាប់ហើយចតំឡាទិញជីកូនទៅមកថ្ងៃនោះលេខ210 1ឡាទៀតអើខ្ញុំនោះតែ1ឡាឡាផ្ដៅទៅចូលចូលអីហ្នឹងញ៉ាំតាមមើលអត់ទៅថ្ងៃហ្នឹងទៅណាទៅខែមេឡានទៅទៅណាទៅពេលនេះមានអត់ទៅទៀតចាំមកណាអត់ទៅថ្ងៃអត់អីដល់នោះចាក់មកហៀនមកកោអាមួយនេះហ៊ីភិតផលមួយទៀតណាបងមើលទៅនេះកោតែយំដល់ក៏ពេកងាយតើមកទៀតតើមិនមែនហ៊ានណា